ระเบียบจดชมุชีสมาชิกอาตมีกัมพูชีสมจดตะเกียบตุ่มปออาตมีกัมพูชีคือ www.atomi.com/kh สมจดเลือกเปียโจลปราประให้มันโจลเลยสมาชิกแนนายน้อมมันโจลเลยสมงัดให้จดเปียโจลปราประហើយសូមចុចលើពាក្យការចូលជាសមាជិករួចសូមអានទៅលើសេចក្តីណែនាំផ្សេងផ្សេងឲ្យបានគ្រប់ឃ្លាហើយចុចលើពាក្យថាយល់ព្រមរួចចុចពាក្យថាបន្ទាប់និងសូមបំពេញទៅលើព័ត៌មានផ្សេងផ្សេងដែលមាននៅក្នុងទាំងមួយនេះជាដំបូងបញ្ចូលលេខសម្គាល់ណែនាំចុចពាក្យបញ្ជាក់ហើយចុចលើពាក្យសូមបញ្ជាក់បន្ទាប់មកជ្រើសរើសមជ្ឈមណ្ឌលហើយបញ្ចូលឈ្មោះនិងនាមត្រកូលរបស់លោកអ្នកជាភាសាអង់គ្លេសនិងជាភាសាខ្មែរបន្ទាប់មកទៀតសូមជ្រើសរើសភេទរបស់លោកអ្នកព្រមទាំងបញ្ចូលថ្ងៃខែឆ្នាំកំណើតរបស់លោកអ្នកផងដែរហើយសូមបញ្ចូលលេខអត្តសញ្ញាណប័ណ្ណសម្គាល់ខ្លួនរបស់លោកអ្នករួចចុចបញ្ចូលលេខសម្ងាត់និងបញ្ជាក់លេខសម្ងាត់ព្រមទាំងបញ្ចូលលេខសម្ងាត់សម្រាប់ភ្ញៀវផងដែរបន្ទាប់មកទៀតគឺបញ្ចូលលេខទូរស័ព្ទរបស់លោកអ្នកនិងជ្រើសរើសអាសយដ្ឋានរបស់លោកអ្នករស់នៅព្រមទាំងបញ្ចូលអាសយដ្ឋានអ៊ីមែលរបស់លោកអ្នកហើយចុចពាក្យថាបន្ទាប់លោកអ្នកនឹងបានឃើញព័ត៌មានដែលលោកអ្នកបានបញ្ចូលសូមពិនិត្យមើលសារជាថ្មីម្ដងទៀតបើមិនមានអ្វីខុសឆ្គងនោះទេសូមលោកអ្នកចុចពាក្យថារួចរាល់នោះលោកអ្នកនឹងទទួលបានលេខសម្គាល់សមាជិកព្រមទាំងលេខសម្ងាត់ដែលលោកអ្នកបានបញ្ចូលពីខាងដើមសូមចុចទៅទំព័រដើមបន្ទាប់មកទៀតគឺជាវិធីបញ្ជាក់សមាជិកភាពតាមរយៈទូរស័ព្ទដៃស្នើសុំបញ្ជាក់ភាពសមាជិកកម្ពុជាហើយយើងនឹងបានឃើញហ្វមមួយហើយសូមបោះពុំវាចេញមកខាងក្រៅហើយធ្វើការបំពេញទៅតាមសេចក្តីណែនាំដោយខាងក្រោមសូមបំពេញលេខសមាជិកអាតមីរបស់លោកអ្នកលេខទូរស័ព្ទបន្ទាប់មកសូមបំពេញឈ្មោះរបស់លោកអ្នកជាភាសាអង់គ្លេសនិងភាសាខ្មែរហើយសូមបញ្ចូលលេខសម្គាល់សមាជិករបស់អ្នកណែនាំរបស់លោកអ្នកបន្ទាប់មកទៀតសូមបញ្ចូលកាលបរិច្ឆេទនិងចុះហត្ថលេខានៅខាងក្រោមហើយសូមដាក់រូបអត្តសញ្ញាណប័ណ្ណនៅទីតាំងដែលបានកំណត់ហើយធ្វើការថតរូបតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកបន្តមកទៀតសូមលោកអ្នកចូលទៅកាន់ www.atomi.kr/m/mlord ហើយបញ្ចូលលេខសម្គាល់សមាជិករបស់លោកអ្នកព្រមទាំងលេខសម្ងាត់ដើម្បីធ្វើការ login បន្ទាប់ពី login សូមធ្វើការ upload រូបភាពរបស់លោកអ្នកតាមវិធីដូចដែលលោកអ្នកបានឃើញនៅក្នុងអេក្រង់បន្ទាប់ពីធ្វើការជ្រើសរើសរូបថតរួចសូមចុចលើពាក្យថា OK លោកអ្នកនឹងទទួលបានការបញ្ជាក់សមាជិកភាពរួចរាល់បន្ទាប់ពីលោកអ្នកបាន upload រូបថតរបស់លោកអ្នកក្នុងរយៈពេល2-3ថ្ងៃសូមអរគុណ